ីនាំមកជូនទស្សនាដោយបាទដឹកនេះទៅអើកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានណាតើនៅក្នុងភូមិនេះមានឈ្មោះបង្កើតកូនទេព្រោះពេលនេះបងអូនស្រីខ្ញុំកំពុងតែឈឺពោះណាបាទមានតើបងចាំខ្ញុំជូនទៅណាអរគុណបងអូនជួយបងទៅបន្តិចទៅត្រមតិចចេតនាចិត្តកាត់ហើយឈ្មោះមកដល់ហើយអំជួយបង្កើតខ្ញុំទៅខាងទៅអឺមិនអីទេឆាប់ទៅទៅត្រង់ទៅប្រយ័ត្នប្រយែងផងអូយជឿណាអឺឆាប់ប្រឹងប្រឹងឲ្យខ្លាំងតិចមកណាប្រឹងប្រឹងប្រឹងឲ្យខ្លាំងមកខំប្រឹងតិចទៀតទៅចិត្តកាត់ហើយប្រឹងឲ្យខ្លាំងមកប្រឹងប្រឹងបន្តិចទៅណាអីបងមើលចិត្តកាថាតាប្រឹងប្រឹងទីទៀតណាប្រឹងកាថាអើយមើលណែកាថាអូកាថាណាកាថាអូមើលសិនតាកូនស្រីឬក៏កូនប្រុសអូណែណែណែគឺជាកូនប្រុសតាមើលនេះណែសំលេងកូនញ៉ាំជុំឆាប់ទៅអូណែកូនប្រុសណាកូនប្រុសឯងស្អាតណាស់នេះខ្ញុំដូចជាលើសំលេងកូនញ៉ាំជុំនៅខាងនោះឆាប់ទៅយីជួយមើលចរិយផងមិនចាំទីមិនអីទេទៅទៅចាំជួយជួយមើលអាយទៅទៅទៅអាយហេបនអង្ការផងដេកមិនប្រណីជីវិតនេះលើស្ងៀមអឺ